ស្លីបងប្អូនថ្ងៃនេះស្លករីឲ្យកូនញ៉ាំជើងដាក់ចូលនេះហើយដល់ករីអត់ឆាប់ឆាប់នេះហើយនំបញ្ចុកករីបាំងផ្លិចចេញក្នុងបាំងទៀតSack high in the cloud.
ចប់ក្រមនឹងកន្លងគ្រីនំប៉ាំងនំបចុកផងនំប៉ាំងហ្នឹងបងប្អូនThank you.
ឿងហ្នឹងវាដាក់ឆ្នាំងវាមុនហូបបន្តមកចិត្តវិញឆ្នាំងនេះមុនចប់ហើយហើយបងប្អូនភ្លក់មុនគេសិនចុកឆ្អិនហើយឆ្លោការីលក់មុនលក់មុនគេមកញ៉ាំទាំងអស់គ្នាវិញដែរអូសាប់អីនេះស្អាងនេះស្អាងទឹកខាំមកខ្ញុំអូមួយទៀតណាយកពង2អានត្រូវទាំង2មួយទៅតោកបាទអេមកមកនំបញ្ចុកហើយនំបញ្ចុកកូនមកនេះអេនេះនំទៅហើយកាប់បើគៀបទឹកបើនេះខានគៀបយូរហើយនេះមកបងនំបញ្ចុកមកនេះមុនគេកាប់ឡំមុនអញ្ចឹងតែចាំញ៉ាំចុក
តែសំបុកយើងអត់ហើយអាខ្យល់ហើយตำบ้านเลย